ជាតិខ្មែរតំណាងឲ្យប្រទេសជាតិខ្មែរហើយយើងនឹងកាន់តុងជាតិខ្មែរនេះអស់ពូជីវិតរហូតតទៅដូច្នេះសូមបងប្អូនយុវជនខ្មែរចូលរួមទាំងអស់គ្នាបានច្រើនកកតាបងប្អូនជាចាប់តែនៅពេលដែលតុងជាតិខ្មែរអត្តសញ្ញាណរបស់កពួតភាសាកម្ពុជាលោកទាំងបីត្រូវបានយល់ជាអ្នកគ្រប់គ្រងឬគឺជាទស្សនវិជ្ជានៃការចូលរួមយ៉ាងច្រើនកកតារបស់បងប្អូនខ្មែរហើយនយោបាយរដ្ឋមន្ត្រីហ៊ុនសែនដែលប្រជាប្រដ្ឋទាមទារឲ្យធ្វើការ